ក្រុមរោមានណាស្រីពេជ្រហ៊ានណាយកបត់ញាក់មកប្រឡងគឺសុតតែឌីជេវាយឡើងនឹងដល់ថ្នាក់ធ្វើគណៈកម្មការទាំង4ធ្វើរឿងទាំងនេះបងប្អូនជិតទីគ្រប់ប្របអានការប្រគួតប្រជែងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកគឺ bit the bear កំពុងតែបន្តទៅមុខយ៉ាងរលូននិងកំពុងតែបង្កអំមានការចាប់អារម្មណ៍និងញាប់អល់យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយក្រោយពេលដែលកម្មវិធីមួយនេះ គឺមានការរៀបចំឡើងដោយស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍ហងមៀហើយអ្នកចូលរួមប្រកួតសុទ្ធសឹងតែជាអ្នកមានសមត្ថភាពសំឡេងល្អនិងមិនត្រឹមតែសំឡេងល្អនោះទេពួកគេថែមទាំងធ្វើឲ្យគណៈកម្មការទាំង4អ្នកពិតជាមានសេចក្តីរំភើបយ៉ាងខ្លាំងនៅពេលដែលបានជួបម្ដងម្ដងនាំគ្នារួមពេញឆាក បើយោងទៅតាមការបញ្ជាក់របស់គណៈកម្មការលោកឈុនសុវណ្ណរៀងដែលជាគណៈកម្មការនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមួយនេះលោកបានអះអាងថាគឺនៅរដូវកាលទី2នេះគឺកម្មវិធី Beat the Beat បានរកឃើញថាគឺបកជនបៃខានារីជាច្រើនសតតែមានជាសំឡេងខ្លួនឯងនិងមិនដូចទៅនឹងសំឡេងតារាចម្រៀងជើងចាស់ណាម្នាក់ឡើយហើយมันត្រឹមតែកត់សរសើរប៉ុណ្ណឹងទេ ថាមទាំងលើកឡើងថាគឺជាសម្លេងមួយដែលកំពុងតែត្រូវការថាមទៀតផងពីព្រោះថាអ្វីដែលជារបស់ខ្លួនឯងវាគឺជារឿងល្អណាស់វាគឺជាអត្តពលពីធម្មជាតិដែលលោកបានឧទាហរណ៍ដោយជារូបលោកសម្លេងខ្លួនឯងនឹងក៏ដូចជាតារាជំន ्रिय មានសុកស ពេជ្រសុភាក៏ជាសំឡេងខ្លួនឯងនិងមានតារាចម្រៀងផ្សេងៗទៀតដែលប្រើប្រកសិទ្ធតែសំឡេងខ្លួនឯងហើយវាគឺជារឿងល្អនៅក្នុងវិថីសិល្បៈជាដើមដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតបងប្អូនប្រកាសជាបានជ្រាបហាយថានៅរាត្រីយប់ថ្ងៃសៅរ៍ទី9ខែមីនាឆ្នាំ2024នេះ កំពុងតែបន្តក្នុងការចាប់អារម្មណ៍យ៉ាងខ្លាំងកម្មវិធី Bbitube បានឈានមកដល់ Season 2ហើយនៅក្នុងវគ្គនេះផងដែរអ្វីដែលសំខាន់នោះគឺគណៈកម្មការបានរកឃើញថាប៉ៃកជនប៉ៃខេណារីសត្វតែមានសម្លេងល្អៗនិងច្រៀងទៅសម្លេងបានលង់ឆ្វាច់ឆ្វាច់តែម្ដងมันត្រាំតែសម្លេងបានឆ្វាច់នោះទេពួកគេសត់សឹងតែមានសម្លេងពិរោះដោយมันមានសម្លេងកាត់ទៅរោគដារាចម្រៀងណាម៉េះ អ្វីដែលកាន់តែកម្រទៀតនោះគេបានឃើញបែកភាពឈ្មោះស្រីពេជ្រហៀណាបានចូលបត់ញាក់កន្ត្រាក់អារម្មណ៍យោលមកប្រឡងនិងរហូតដល់ថ្នាក់លើកឡើងថា DJ វាយឡើងជ្រៀងដល់ថ្នាក់ធ្វើគណៈកម្មការទាំង4អង្គុយនៅលើកៅអីកិត្តិយសមិនកើតក៏នាំគ្នាមករំពោរព្រំប្រៀតពេញឆាកដែលបង្កឲ្យស្ថានភាព នៅលើឆាកកាន់តែមានភាពสบายរីករាយនិងធ្វើឲ្យមនៈម្នាក់ៗពុះកញ្ជ្រោលគ្រប់ៗគ្នានៅក្នុងកម្មវិធីប្រឡងចម្រៀងគម្រិតថ្នាក់ពិភពលោកដែលផលិតកម្មរាស្មីហងមានជាតិនតែផ្ដល់ឱកាសដល់យុវជនយុវនារីកុមារាកុមារីដែលមានសមត្ថភាពសម្លេងពិត នឹងក៏ដូចជាសមត្ថភាពពិតមកជ្រៀងនិងបញ្ចេញសមត្ថភាពនៅក្នុងការប្រកួតធំធំជាច្រើនលំដាប់ថ្នាក់ពិភពលោកដូចជាការប្រកួត Bit The Bay ជាមកដររដូវកាលទី2ដែលបពេកជនម្នាក់ដែលមានរូបសម្រស់ស្រស់ស្អាតសុភាដែលមានឈ្មោះថាថេនស្រីពេជ្រពិសេសនោះហ៊ានយកបົດញាក់កន្ត្រាក់អារម្មណ៍តាមទៀតយកមកធ្វើការប្រគួតប្រជែងហើយធ្វើគណៈកម្មការទាំង4ភ័យបុកពោះ ព្រោះថាបើហ៊ានតែផ្្លត់តែបន្តិចស្រីពេជ្រនឹងងាកនឹងក្លែកចាញ់ពីកម្មវិធីជាក់ជាមិនខានតែស្រីពេជ្រពិតជាធ្វើបានល្អមែនទែនដល់ថ្នាក់ធ្វើគណៈកម្មការទាំង4លែងអង្គុយនឹងនាំគ្នាចូលរួមហែកកោតសរសើរប្រងព្រឹត្តថាវ៉ាវពិតជាល្អមែនគឺពិតជាធ្វើបានយ៉ាងល្អมันល្អគួរมันសរសើរมันបានហើយដូចជានៅប្រជាមានិមានប៉ុណ្ណឹងដើម្បីទទួលបានប្រជាមានិម្មានថ្មីៗបន្តតាមទ ਿਤ សូម Subscribe